បាទទៀតបងខ្ញុំសូមគោរពដល់ព្រះមហាក្សត្រនិងសម្តេចពុកជាទីគោរពស្រឡាញ់របស់ខ្ញុំព្រមទាំងសម្តេចបវរធិបតីហ៊ុនម៉ាណែតខ្ញុំជាទាហានមួយរូបដែលស្ម័គ្រចិត្តបម្រើជាប្រវត្តិការពារទឹកដីការពារបងប្អូនណារឿងកន្លងខ្ញុំពីមុនមកខ្ញុំជាចាំណារងអីនេះណារឿងដីធ្លីខ្ញុំណាខ្ញុំឡាយឃើញជាប្រវត្តិរបស់ខ្ញុំគាត់មានទុកកំបាក់រឿងអាយុធម៌រឿងដីធ្លីណាឡាយដើម្បីពំពីវនេះដល់ស្រាក់ងំដល់ពេលខ្ញុំជួយប្រជាប្រវត្តិខ្ញុំបានអ្នកស្រាក់ងំបានឃើញជួយខ្ញុំណាហើយមិនគួរណាមេជាការខ្ញុំនេះរករឿងខ្ញុំមិនចេះចប់ចេះហើយទេណាខ្ញុំអត់យល់វាអាចដូចនឹងទេហើយខ្ញុំជាទាហានជាប្រវត្តិរបស់ខ្ញុំមានទុកលំបាកសួរថាខ្ញុំឈរមើលអត់ហើយធ្វើបាបខ្ញុំខ្ញុំមិនដឹងថាម៉េចនេះហើយឥឡូវនេះណាពីមុនគេថាមានគេទេមកអាឡេស្អីខ្ញុំចេះមើលអង់គ្លេសគេថាគេមិនអោយខ្ញុំបានសុខទេបើខ្ញុំមានតែលុកដៃជួយជាប្រវត្តិណាខ្ញុំមិនដឹងយ៉ាងម៉េចខ្ញុំជួយពជាពរដ្ឋបានណាធ្វើវីដេអូឡាយដើម្បីអំពាវនាវដល់ថ្នាក់ដឹកនាំណាគាត់ឃើញគាត់បានជួយខ្ញុំជួយពជាពរដ្ឋបានរាប់រយគ្រួសារចូលផ្ទះណាបាទជាមេជាការខ្ញុំនេះរករឿងខ្ញុំចង់ឲ្យខ្ញុំទៅចូលនិវត្តន៍នេះខ្ញុំអត់យល់ទេហើយគេមិនឲ្យខ្ញុំបានសុខទេឥឡូវគេមិនឲ្យបានសុខទេគេអាចនឹងស្រែកដកចេញមីក្រូខណ្ឌណាវាមានឥឡូវមានអីទេខ្ញុំចាក់ចេញហើយមានតែម៉ូតូកញ្ចក់ទីមួយមើលបងប្អូនណាខ្ញុំលីហើយទាហានខ្ញុំលីហើយខ្ញុំឆ្អែតណាខ្ញុំឆ្អែតហ្មងខ្ញុំនិយាយត្រង់បើខ្ញុំដឹងមួយទៀតបើធម្មនចាប់ធម្មនចោលខ្ញុំធ្វើបាបខ្ញុំខ្ញុំមួយដកកោមិនមែនចេះថាខ្ញុំនិយាយទេហើយរងហើយជាមួយរបស់យើងរបស់ខ្មែរហើយឯងខ្ញុំជួយមិនបានណាខ្ញុំឃើញជាប្រវត្តិមានក្រិតគប់ខារងំគាត់ជួយប្រឹងប្រែងតែខូចអាមន្ត្រីក្រមក្រមគប់ខិតគ្នាជាប្រព័ន្ធសម្រាប់ជាប្រវត្តិខ្ញុំជាចាំតែហ្មងខ្ញុំមិនចង់ឡាយវីដេអូនិយាយទេប៉ុន្តែវាដោះកោឲ្យខ្ញុំឥឡូវគេត្រីឲ្យខ្ញុំចុះគេថាបើឯងលោកដៃវាជឿនិយាយបរិវត្តទៀតអញដោះឯងបោះចោលអញមិនឲ្យឯងសុខឥឡូវមែនបងប្អូនឃើញហើយខ្ញុំជួយបានមែនណាជាបរិវត្តទាំងភូមិណាបានហើយឥឡូវនេះដែលឡាយខ្លួនខ្ញុំនេះខ្ញុំភ្លៀងដៃសុខទេចឹងលីហើយសង្កត់ធ្វើសំដងធ្វើគេធ្វើដែរខ្ញុំមិនយល់ដែរខ្ញុំធ្វើតែអាត្នាដឹកនាំដូចជាសម្ដេចពុកណាគាត់ឆ្លាញ់ណាជាប្រវត្តិរបស់គាត់ណាគាត់ប្រឹងប្រែងណាណាគាត់ចោះទៅមើលទទួលកូនចៅគាត់ដូចជាណាគាត់ចោះទៅមើលហើយគាត់ជួយខ្ញុំបានប៉ុណ្ណឹងហើយហើយគួរណាអូមេខ្ញុំធ្វើបាបខ្ញុំសិនប្រមាថគេចាប់គេចោះខ្ញុំហើយសួរខ្ញុំខុសអីខ្ញុំមិនដាច់លួចបងប្អូនណាខ្ញុំសួរចេះហើយបើខ្ញុំនិយាយទៅហៀនណាជាប្រវត្តិខ្ញុំមានទុកឯងក៏ខ្ញុំទៀងនេះដល់សម្ដេចជួយឲ្យវាខុសខ្ញុំដែរគេណាខ្ញុំពីឯងកងទូបនឹងនិយាយខុសដែរមែនឥឡូវខ្ញុំជុំនិយាយឲ្យខ្ញុំជុំទៅមើលហើយខ្ញុំជុំឲ្យធានមើលបើធ្វើអីបើដល់គេចាប់គេចងគេធ្វើបាក់ខ្ញុំប្រែលោហើយថ្នាក់ក្រោមខ្ញុំចង់និយាយថាជាប្រវត្តិគាត់ជាដល់លួចខឹងសម្ដេចដល់ពេលអាថ្នាក់ក្រោមនេះធ្វើបាបជាប្រវត្តិបានជាប្រវត្តិគិនឃើញទៅក៏អបអរថ្នាក់ក្រោមទៅតាមពិតដែលខ្ញុំប្រឹងប្រែងជួយហើយខ្ញុំមិនដែរនិយាយទេខ្ញុំជួយជាប្រវត្តិបានណាសម្ដេចគាត់មើលឃើញគាត់បានជួយកាត់ខ្វៀលធ្វើប្លង់ដីឲ្យពួកខ្ញុំជាប្រវត្តិពួកខ្ញុំសុបាយចិត្តណារស់នៅសុបាយចិត្តខ្លាំងណា
ណាមានក្តីសុខហើយជីវរដ្ឋប៉ុន្តែខ្ញុំមិនមានក្តីសុខទេបងប្អូនទៅឥឡូវខ្ញុំដាក់ចេញហើយមានតែមកក្បាច់ហើយខ្ញុំដាក់ចេញហើយទៅទៀតឈ្មោះខ្ញុំគេកាត់កោកាត់ទៅខ្ញុំលែងស្ដាយហើយខ្ញុំវាវាដល់កោហើយខ្ញុំដឹងហើយព្រៃនេះទេហើយចូលដល់សមត្ថភាពប៉ុនខ្ញុំគេឲ្យទៅអាត្រែតវាស្រួលម្ដងពីរដងណាតែពេលខ្ញុំមិនទៅបាទយើងធ្វើចេះធ្វើចុះហើយមានអស់បបតាំងក្នុងខ្ញុំទាំងអស់ខ្ញុំមិនចេះតែនិយាយកុហកទេហើយទៅទៀតណាចោលលួចគ្រប់នៅក្នុងអង្គភាពហ្នឹងណាគ្មានចំណាត់ការទេខ្ញុំប្រាប់ទៅមេអង្គភាពហ្នឹងគ្មានចំណាត់ការទេណាលួចគ្រប់ចាប់បានណាមិនមុនរកឃើញអាចោលលួចគ្រប់ហ្នឹងដឹងបដលគ្នាស្បន់មករះបើពេលរកឃើញចោលហើយណាគ្មានចំណាត់ការលើកឡើងតែនិយាយចោលណាចោលមិនសុខរីភាពឲ្យចោលហ្នឹងជាជីវរដ្ឋទៀតណាណាហើយហេតុអីខ្ញុំជួយជីវរដ្ឋជីវរបស់ខ្ញុំគាត់មានទុកលំបាកណាខ្ញុំពៀវនៅរកឆ្លាក់ងងមិនដឹងខ្ញុំជួយឲ្យបានគាត់ជួយឲ្យតែគាត់លោកឯងទៅរករឿងខ្ញុំទៀតណាត្រៃមានអ្នកតេកម្រៀងកំហៃខ្ញុំទៀតពីមុនមកឥឡូវនេះខ្ញុំឈប់ហើយមានណាធ្វើជំនួសខ្ញុំក៏ធ្វើទៅខ្ញុំសុខចិត្តធ្វើជាវិជ្ជាពលរដ្ឋវិញបើខ្ញុំធ្វើជាទាហានប្របាកដែរធ្វើអីណាហើយខ្ញុំរងថ្ងៃនេះមានអីមានតោជួយនេះគាត់ធ្វើដំណើរខ្ញុំប្របាកពេលខ្ញុំនឹងធ្វើម៉េចឥឡូវនេះហើយខ្ញុំមិនចេះនិយាយទេអាចោលួចគ្របគោះឃ្លៀងគោះអីខ្ញុំមានទាំងអស់ឯកសារគាត់តាំងខ្ញុំមានទាំងអស់នេះបងប្អូនខ្ញុំមិនមែនជានិយាយទេនេះផតតាំងខ្ញុំមានទាំងអស់បងប្អូនមើលនេះនេះណាគោះឃ្លៀងគ្របបងសម្ដេចអត់មានចំណាត់ការមួយណាទេខ្ញុំប្រាប់ណាតាហ៊ាន54នេះ55នេះមានមុខបងប្អូនមើលនេះណាមានមុខ20 30នេះហើយនេះកូនក្មេងវិជ្ជាជីវៈពលរដ្ឋទេណាកូនក្មេងអាយុ13 14ឆ្នាំទេឈរពាក់ឯកសណ្ឋានដើម្បីសរុបកម្លាំងឲ្យបានច្រើនណាខ្ញុំមិនដែលនិយាយពីលោកណាទេប៉ុន្តែរឿងនេះវាយកធនសម្រាប់ខ្ញុំពេកណាខ្ញុំជាទាហានខ្ញុំជួយជាប្រវត្តិខ្ញុំខុសដែរណាតាមបិទបន្ទុកខ្ញុំនេះមើលឲ្យបងប្អូននេះជាប្រវត្តិកូនក្មេងពីឯកសណ្ឋានឲ្យបងប្អូនមិនជឿចាំតាមដានទៅមុខទៀតណាហើយខ្ញុំសូមនិយាយនេះអំពាវនាវដល់សម្ដេចភុកណាសម្ដេចវត្តទៅប្ដីដល់ជាមនុស្សដល់កូនចៅសូមឲ្យសម្ដេចភុកជួយមើលផងមិនត្រីក្រោមក្រោមណាខ្ញុំមិនជាថាទេហើយកម្លាំងបាត់លុយពីរដ្ឋាភិបាលពេញពេញប៉ុន្តែមុខធ្វើការក៏វាមិនដែរមានតែឈ្មោះតែនៅជាច្រើនហើយសួរខ្ញុំមកដាក់ចារកិច្ចសួរដាក់កោណាហើយសូមអំពាវនាវដល់លោកគ្រូអំពាវសូមខាងពលពុកលួយដាក់សូមដាក់ចារកិច្ចមកខ្ញុំមិនភ្លឺឲ្យណាឯកសារខ្ញុំមានដែរណាខ្ញុំសូមនិយាយចឹងខ្ញុំជាតការពិតពោះខ្ញុំវាដល់កោហើយបើខ្ញុំមិនធ្វើបើខ្ញុំមិនដែរចេញគេចាប់ខ្ញុំដែរថ្ងៃណាមួយគេប្រជុំគេនិយាយអស់ហើយណាគេឲ្យទៅឲ្យបិអមចាប់ខ្ញុំទៀតឲ្យខ្ញុំដាក់ខ្ញុំមានកំហុសអីណាហើយរាល់ថ្ងៃនេះគាត់ហាមបដាច់ឲ្យបានឲ្យខ្ញុំលោកដៃជួយជួយជាបរិវត្តរបស់ខ្ញុំណាហើយសួរតើបើគាត់មានទុកលំបាកឲ្យខ្ញុំឡាយវីដេអូនេះណាដើម្បីអំពាវនាវដល់ថាដឹកនាំមកឈ្លាសវៃណាគឺសម្ដេចគោកសម្ដេចបវរថាបដៃឲ្យគាត់បានជួយបានមើលឃើញកូនចៅគាត់ឲ្យតែក៏លោកឯងបិទកន្ទុបបិទកន្ទុបខ្ញុំឡេះណាខ្ញុំមិននិយាយទេនេះហើយផតតាំងមានទេណាសំឡេងខ្ញុំមានអីខ្ញុំមានហើយរົບទុំរយខ្ញុំមានហើយក្តាស្រុកកំឡុងដាក់ទីជាការខ្ញុំមានដែរណាលោកឯងសម័យនេះហើយលោកឯងបាត់បាំងគេស្អីទៀតលោកឯងស៊ីពណ៌លួយស្មានាទៀតណាណាសម័យមុនគេថាយកចង្អេរបាំងរែងចិត្តឥឡូវខ្ញុំបាច់យកចង្អេរទេខ្ញុំបាច់យកចង្អេរបាំងសម្រៃឲ្យយកបាំងភ្នំទៅបាំងចិត្តដែរណាលោកឯងគប់ខិតគ្នាលោកឯងធ្វើបាបកូនចៅហើយរឿងប្រាក់ខែខ្ញុំក៏អញ្ចឹងដែរណាខ្ញុំអនុស្សរណីត្រីខ្ញុំបានតែ1,54,000ទេពីមុនមកខ្ញុំបានតែ1,54,000ទេដល់ពេលខ្ញុំសួរនាំគាត់ទៅគាត់បែកខឹងខ្ញុំណាខាងខ្ញុំទៅឲ្យដល់បានខ្ញុំឡើងបាន160,000ជាងបានវា61,000វិញតែបើខ្ញុំជឿចាប់ឲ្យបងប្អូននៅកន្លែងហ្នឹងគាត់លួចប្រាប់ខ្ញុំគាត់ឆ្លងខ្ញុំគាត់ថាទីណាឯងគេខ្លួនបានគេទៅ
ណាព្រោះឥឡូវគេរៀបចំគម្រោងហើយណាឲ្យខ្ញុំតិចខ្លួនទៅកាលពីមុនទីណាឯងដឹងហើយថាយើងមិនទាន់ជោគជ័យនៅគេគម្រាមកំហែងឥឡូវនេះពេលដែលខ្ញុំបានជោគជ័យមែនណាថារងងំបានមើលឃើញពីជាបរិវត្តទុកម្បាក៏បានជួយណាឈានទៅកាត់ឈឿនធ្វើកាត់ផ្លង់នៅដីឲ្យពួកខ្ញុំទៀតធ្វើផ្លង់ធ្វើឲ្យខ្ញុំទៀតហើយឯងក៏គាត់មិនសប្បាយចិត្តដូចខ្ញុំណាគួរណាតើលើកតម្កើងខ្ញុំមិនគួរណាបង្ខិតខ្ញុំឲ្យខ្ញុំទៅចូលនិវត្តន៍ទេខ្ញុំមិនយល់ថាយ៉ាងម៉េចទេនេះខ្ញុំនិយាយទៅការពិតទាំងអស់ហើយសូមឲ្យសម្ដេចពុកសម្ដេចបបោះទៅប្តីជួយកូនចៅផងព្រោះឥឡូវនេះខ្ញុំចាក់ចេញពីប្រទេសហើយនេះមានអីទេមានតែមកកុហកនេះឯងដើរចេញហើយឥឡូវនេះណាបើខ្ញុំជួយជាបរិបទមានទុកបំផាក់ដដែលខ្ញុំធ្វើទៅហ៊ានត្រូវគេធ្វើបាក់ដដែលណាខ្ញុំធ្វើទៅអីណាគេស្ដីមុខស្ដីក្រោយតាមនេះខ្ញុំមកប៉ុណ្្នឹងដែរព្រោះតែអារម្មណ៍ខ្ញុំយ៉ាងម៉េចណាបើសិនតែខ្ញុំលួចគ្រាប់ទៅចោលណាយកជាបរិបទសុខសាន្តដាក់នៅប្រទេសឲ្យគេលួចគ្រាប់អស់ទៀតណាចាប់ចោលបានអត់មានតម្រូវការឥឡូវខ្ញុំគូគិតមើលហើយមកឲ្យខ្ញុំជួយចាប់មិនខ្ចូតែខ្ញុំមិនដែរបានខុសហេតុអីក៏រឹងគម្រាមកំហែងធ្វើចេះឃើញចុះដាក់ខ្ញុំណាខ្ញុំអត់យល់ពេលហ្នឹងខ្ញុំអត់យល់ឥឡូវហ្នឹងខ្ញុំបានចាញ់បានសម្រេចឲ្យបងប្អូនជួយមើលតើខ្ញុំបានចាញ់បានសម្រេចហើយណាអ្វីដែលខ្ញុំនិយាយការពិតអ្វីដែលខ្ញុំជួយបងប្អូនជាប្រវត្តណាអ្វីដែលខ្ញុំរៀបការជូនថាដឹកនាំក៏ត្រូវឲ្យបានពួកអមន្ត្រីក្រមធ្វើបាបខ្ញុំណាឥឡូវមានអីទេខ្ញុំលាឆាហើយពីកងទ័ពខ្ញុំលាហើយខ្ញុំសុំលាហើយតែខ្ញុំសុំនិយាយនេះដើម្បីថាដឹកនាំបានដឹងណាហើយចង់បានជីឈ្មោះពីខ្ញុំឲ្យគ្រប់កម្លាំងគ្រប់រូបប្រមាណមានមុខប្រមាណហើយបើកលុយណាតែបើលុយរដ្ឋាភិបាលកញ្ចក់រដ្ឋាភិបាលពេញតែបើមានកន្លែងធ្វើការមើលតែ4 10 20នាក់សម្រាប់តែកូនទឹមញាស់ដាក់ឈ្មោះឲ្យធ្វើធានបានដែរណាខ្ញុំឈឺចាក់ពេកខ្ញុំនិយាយលោកដើមកមែនតើណាខ្ញុំនិយាយលោកដើមកនេះឥឡូវមិនអីទេណាអ្វីដែលគេមិនឲ្យយើងសុខហើយយើងលាយើងសុំចាញ់យើងសុំចុះចាញ់ហើយមានអីទេមានតែកង្វិចម៉ូតូមួយកញ្ចក់ហ្នឹងឯងបានហើយបើដឹងខ្ញុំគ្រប់គ្រាន់ហើយជីវិតខ្ញុំអត់ចង់ឲ្យបានឲ្យបងប្អូនណាមើលងាយខ្ញុំទេហើយខ្ញុំសុំថាខ្ញុំធ្វើនេះដើម្បីជាតិដើម្បីទឹកដីណាដើម្បីថែរក្សាណាហើយក៏ដើម្បីប្រជាពលរដ្ឋឲ្យស្មោះត្រង់ខ្ញុំឲ្យខ្ញុំជួយខ្ញុំបានទៅជួយឲ្យប្រជាពលរដ្ឋណាខូចខិលនេះទេខ្ញុំជួយដល់ប្រជាពលរដ្ឋលោកត្រង់ភិរងភិបអយុធធរណាខ្ញុំត្រូវនិយាយណាហើយដល់ពេលខ្ញុំនិយាយហើយវាខុសចេះវាខុសចុះព្រោះថាលោកឯងគួរគិតមើលចាណាមើលបើចោលលួចក្របលោកឯងដឹងហើយថាចោលចាប់បានហើយក៏លោកឯងមិនដាក់ទោសដាក់គុកច្បាប់ទៅណាធ្វើឲ្យបងប្អូនស្បត់ស្បែមកអង្គភាពនឹងស្បូកបលវល់វែកវិញទឹកវិញទៅតើក៏យកការសង្ស័យណារិះគន់ដាក់គ្នាទៅវិញទៅមកបែរជាចោលរួចខ្លួនបែរជាខ្ញុំនេះខ្ញុំនិយាយឲ្យវិញខ្ញុំនិយាយតែដល់វល់បែរជាខ្ញុំនេះខំជួយជាបរិវត្តជាបរិវត្តមានប្តីទុកម្បាក់ណាត្រូវគេចោលប្រកាន់ត្រូវគេមានត្រីដែលមានអំណាចចាត់ជាបរិវត្តដាក់គុកណាបាទខ្ញុំអំពាវនាវទៅដល់ថ្នាក់ដឹកនាំដោយឆ្លៀសវៃនៅវិកកម្មជាយើងបានគាត់ដឹងហើយបានគាត់ចុះជួយកម្លាំងជំនួយការដែលឆ្លៀសវៃគឺអាចបំពេញផងនៅក្នុងវិបាលគាត់បានចុះមកព្រោះទៀតជាមួយថ្នាក់ដឹកនាំអភិបាលខេត្តលោកគឹមនធីក៏គាត់ប្រឹងប្រែងខ្លះផ្នែកជួយដែរណាហើយឈានមកធ្វើប្លង់ឲ្យពួកខ្ញុំទៀតណានៅតែលោកឯងមិនស្បាយចិត្តថ្នាក់លើដោះស្រាយបានតែនៅថ្នាក់វិរៈខ្ញុំអត់និយាយអត់យល់អាចំណុចនេះអញ្ចឹងថ្នាក់ជាតិថ្នាក់វិរៈនឹងខ្ញុំនឹងខ្ញុំដឹងយ៉ាងណាធំយ៉ាងណាបងខ្ញុំមិនទៅដឹងដែរទេបើគាត់នៅតែនិយាយអញ្ចឹងដែរដែរគឺខ្ញុំឆ្ងល់ណាខ្ញុំឆ្ងល់អញ្ចឹងខ្ញុំសូមឲ្យបងប្អូនមិត្តរួមជាតិទាំងអស់ជួយ share នេះព័ត៌មានខ្ញុំនេះមួយដែរដើម្បីឲ្យលើកដល់ថ្នាក់ដឹកនាំរបស់ឆ្លៀសវៃណាហើយខ្ញុំសូមជូនពរឲ្យថ្នាក់ដឹកនាំល្អល្អមានសុខភាពល្អនិងព្រមទាំងក្រុមគូសាហើយបងប្អូនមិត្តរួមជាតិសូមអរគុណដែលបានជួយ share ជួយ like ខ្ញុំហើយខ្ញុំអរគុណណាហើយខ្ញុំនិយាយពេលនេះគឺខ្ញុំនិយាយដាក់ជំនាញអាមន្ត្រីធ្វើបាបរះអាមន្ត្រីពុកលលួយឲ្យឯងដូចអំបើក្រៅទឹក
ខ្ញុំនិយាយចឹងឲ្យហើយនឹងលាយឲ្យដូចបាត់ទៅទឹកខ្ញុំនិយាយចេញពីបេះដូងរបស់ខ្ញុំហើយខ្ញុំនិយាយនេះបងប្អូនចូលចាំថាខ្ញុំមិនបានអីសោះទេចាប់ពីថ្ងៃនេះទៅខ្ញុំគ្មានអីសោះទេណាតែតាមហេវរៈខ្ញុំក៏ធំណាស់ក៏ធ្វើបាបខ្ញុំណាស់គាត់ឲ្យមិនអានអីសោះទេហើយខ្ញុំទៅនៅកន្លែងគេក្រោមគេតែខ្ញុំនៅមិនបានសោះណាចឹងខ្ញុំលាហើយនេះមានតាមមកអវិជ្ជមកអវិជ្ជទេម៉ូតូកញ្ចាស់នេះខ្ញុំលាហើយណាទៅអ្នកណាធ្វើទៅទៅខ្ញុំនិយាយត្រង់ហើយខ្ញុំរាល់ថ្ងៃខ្ញុំស៊ីប្រខែជាតរត់ការបរើពីរដ្ឋវិទូលក៏វាមិនដែលដាក់ខុសដែរណាហើយបំរើរដ្ឋាភិបាលបំរើថាដឹកនាំរបស់ខ្ញុំវិញខ្ញុំអាណិតកន្លែងគាត់ណារាល់ថ្ងៃគាត់ថ្នាក់ថ្នៃជួយខ្ញុំជួយក្រុមប្រឹក្សាខ្ញុំជួយវិជាពលរដ្ឋណាហើយបងប្អូនខ្លះទៅក៏ជួយច្រឡំរបស់ថាដឹកនាំហ្នឹងហេតុអីក៏មិនជួយហេតុអីចេះតែថាថ្នាក់ក្រមនេះវាគប់ខិតទៅវាធ្វើឯកសារបន្លែងច្រឡំទៅបងប្អូនជួយគ្រប់ជួយបាក់គ្រប់ទឹកគ្នាដល់ពេលសម្ដេចគាត់ដឹងទៅអូបានគាត់ជួយបានគាត់នេះអញ្ចឹងថាបងប្អូនទៅរួមគ្នាអាចកាណាវែងឆ្ងាយធ្វើឲ្យមួយតែដូចខ្ញុំនេះខ្ញុំនិយាយតែការពិតទេហើយឯកសារកោះតាំងនៅទូសាប់ខ្ញុំមានច្រើនទៀតបើខ្ញុំប្រាប់បងប្អូនឲ្យមួយចំនួនឲ្យបានដឹងថាខ្ញុំនិយាយនេះមិនមែនខ្ញុំគិតតែនិយាយតែមានមូលហេតុតែគ្មានការពិតទេវាអ្វីដែលខ្ញុំនិយាយគឺការពិតទាំងអស់ហើយខ្ញុំថាបើគ្មានការពិតចាប់ខ្ញុំដាក់គុកខ្ញុំខ្លាចដែរបាញ់ខ្ញុំគាត់តក៏បានដែរហើយសួរមកចុះមកសួរមកដូចរឿងកន្លងពន្ធមកចឹងពួកខ្ញុំនិយាយអីខ្ញុំមានឯកសារកោះតាំងគ្រប់គ្រាន់មកខ្ញុំខ្ញុំនិយាយតែប៉ុណ្្នឹងហើយក៏ចង់ថាខ្ញុំនឹងពងមួនណាពងមួនមិនអាចជួលមួយថ្មបានទេណាថ្មគេប្រឡាក់ពីទួចពីលៀងជ្រះតែខ្ញុំជាពងមួននេះបានតែគេមិនអាចធ្វើប្រគំវិញបានទេអានេះហើយសំដីមេរៈរបស់ខ្ញុំណាសំដីគាត់និយាយចឹងពីតែឲ្យដងមកគាត់ណាគាត់និយាយចឹងនេះខ្ញុំនិយាយតែពិតហើយរឿងប្រាក់ខែក៏ដោយបើហ៊ានអ្នកណាហ៊ានសួរអ្នកនឹងឈរមុខថាបាក់ពួកខ្ញុំធម្មតាក្តាស់អ្វីអ្វីឥឡូវសម័យនេះគេភ្លឺក្តាស់ចេញមកមានលេខលុយយើងមាននឹងអស់អនុស្ន័យលុយតំណែងអនុនោះណាវាថ្ងៃលុយប៉ុណ្ណេះដល់ពេលគ្នាសួរសិតថាគ្នាបាក់ខ្ញុំសិតថាខ្ញុំល្អខ្ញុំចេះខ្ញុំចុះលោកឯងល្អដល់លោកឯងទៅតែលុយខ្ញុំបាត់បាត់អស់ជីវរត់របស់បងប្អូនកងទ័ពនេះរាល់ថ្ងៃគេគ្រប់គ្រងមិនថាម៉េចទេគេប្រាប់ខ្ញុំថាបងឯងគេខ្លួនទៅមិនយូរទេចោលគេអឹមចាប់ហើយណាហើយខ្ញុំដើរចេញហើយគាត់កន្លងមកខ្ញុំធ្លាប់ដឹងដែរកន្លងមកពេលដែលខ្ញុំធ្វើរឿងហ្នឹងមិនដែរគាត់មិនដែរគ្រប់គ្រងខ្ញុំជំទាស់ខ្ញុំហូបមានដល់ថ្នាក់មិនដឹងអាអ្នកណាទេណាទេមកខ្ញុំលេខក្រៃវិញទេមកខ្ញុំអាលេខអអង់លេខវិញក្បាលតែខ្ញុំថាបើឯងហុកលុកដៃរឿងហ្នឹងបើឯងហ៊ានឥឡូវលុកដៃជួយជាពលរដ្ឋហ្នឹងឯងមិនបានទុកឲ្យគេដកជាងជ្រកខាន់ឥឡូវដល់ពេលខ្ញុំបានជួយហើយជាពលរដ្ឋបានចូលទីហើយបានដឹងគុណថាអូថាដឹកនាំណាគាត់ល្អគាត់ប្រឹងប្រែងជួយជាពលរដ្ឋណាណាស់ណែអត់ណាបើជាខ្ញុំមានទុកលំបាកហើយខ្ញុំវើនិយាយដែរណាក៏រឿងខ្ញុំវាមានច្រើនទេមានតែប៉ុណ្្នឹងអញ្ចឹងទៅមានតែសុំឲ្យសម្ដេចគុកសម្ដេចម៉ែព្រមទាំងអាយបំវិឆាក់ងំកំពូលកំពូលណាជួយរកជាធរខ្ញុំផងណាហើយសួរខ្ញុំបានឆាតមកបានហើយមកបានដើម្បីបំភ្លឺរឿងខ្ញុំបំភ្លឺធរពីចប់ហើយបើខ្ញុំបំភ្លឺហើយត្រូវគ្រប់គ្រប់ទៅបាក់ខ្ញុំទៅបំភ្លឺដែរពោះការពិតអយុធធរខ្ញុំជឿថាថ្នាក់ដឹកនាំខ្ញុំស្មោះត្រង់ជួយវិជាពលរដ្ឋគ្មានលំអៀងទៅខាងណាទេអ្នកណាខុសគឺគាត់ថាខុសអ្នកណាត្រូវគាត់ថាត្រូវហើយអញ្ចឹងខ្ញុំជឿជាក់លើថ្នាក់ដឹកនាំរបស់ខ្ញុំណាហើយអាមន្ត្រីក្រោមក្រោមហ្នឹងមើលដឹងខ្លួនកែខ្លួនកែហើយទៅកុំឲ្យគេថាមកគេធ្វើហើយក៏ខ្ញុំសូមជម្រាបលាសូមឲ្យបងប្អូនជួយแชร์ព័ត៌មានផងដល់មិត្តជាតិទាំងអស់ខ្ញុំសូមជម្រាបលាសូមឲ្យមានក្តីសុខប៉ុន្តែដាក់ជំនាញតាមមន្ត្រីណាគុកអនុយមន្ត្រីណាដែរធ្វើបាបកូនចៅធ្វើបាបកាត់កេងលុយរត់ធម្មតាមកកន្លែងគេគិតមើលកូនតកូនរយៈ1ឬ50នាក់បាត់កម្លាំងអស់20នាក់ជាងអញ្ចឹងក្នុង20នាក់ហ្នឹងយើងបាច់ទៅនិយាយប្រាក់ខែប្រហែលតែយើងនិយាយប្រាក់ខែមួយលានកន្លះចុះ20នាក់វាស្មើនឹងប៉ុន្មានវាស្មើនឹង30លានណាចុះបើយកអា30លានហ្នឹងនឹងមករយៈទូចហើយចុះប្រហែលរយៈទៀតតែរយៈខ្លះគេល្អទីមជាការខ្លះគេល្អគេគ្រប់ពីគ្រាន់
តែខ្ញុំនិយាយខ្ញុំនិយាយតែកន្លែងខ្ញុំទេដែលពុកលលួយទេខ្ញុំនិយាយត្រង់កន្លែងគេល្អគេល្អទៅយកប៉ះពាល់នេះដែលល្អទេខ្ញុំជូនពរឲ្យគាត់មកស៊ីមានបានជាជុំណាតែបើអាកន្លែងណាដែលពុកលួយធ្វើបាត់កូនចៅពុកខិតគ្នាធ្វើបាត់ប្រជាពលរដ្ឋឲ្យឯងដូចបើត្រូវទឹកគ្នាអញ្ចឹងខ្ញុំនិយាយការពិតណាខ្ញុំនិយាយខ្ញុំជូនម៉ៃទ្រូធ្វើមែនទេណាខ្ញុំនិយាយណាហើយខ្ញុំនិយាយប៉ុណ្្នឹងឲ្យបងប្អូនចាំទៅមើលទៅខ្ញុំដឹងទៅមុខទៅមិនទៅទៀតទេរឿងចុងនេះដឹងទៅមុខទៀតទៅមិនទេធ្វើថ្នាក់ដឹកដឹកលន់ជួយខ្ញុំប្រព័ន្ធអណ័យឲ្យសម្ដេចពុកឲ្យមានទាំងព្រះមហាក្សត្រណាពុតឡាយរបស់ជួយពួកខ្ញុំទៀតណាណាជួយខ្ញុំណាព្រះមហាក្សត្រនៅតែបកគលនឹងធ្វើបាបខ្ញុំទៅតែចេះចូលគេចូលខ្ញុំធំតែពេលទៅមួយថ្ងៃក៏មិនបានដែរ3ប្រព័ន្ធជួយនឹងទាំងដៃក៏ឲ្យខ្ញុំមកវិញដែរហើយបើលោកឯងត្រឹមត្រូវចឹងលោកឯងឲ្យកម្លាំងមកឲ្យគ្រប់មកលោកឯងឲ្យកូនលោកឯងមកធ្វើការរបស់ខ្ញុំដែរមកណាកូនលោកឯងដាក់ឈ្មោះនៅរៀនទេដាក់នៅរៀនទេដាក់ឈ្មោះហើយធម្មតាដល់ពេលខ្ញុំមកព្រឺជួនរួមជួនរួមមកព្រឺបែរមកច្បាច់ករត់ធ្វើបាបខ្ញុំហើយបាច់ធ្វើបាបខ្ញុំបាច់អីទេឥឡូវខ្ញុំឈប់ហើយខ្ញុំចាញ់ហើយខ្ញុំសូមចុះចាញ់ហើយហើយខ្ញុំជំរាបប្រាប់បងប្អូនទាំងអស់ថាខ្ញុំចុះចាញ់ហើយសង្គ្រាមលើខ្ញុំចាញ់គេហើយគាត់ថាគេមិនឲ្យខ្ញុំឈ្នះប៉ុន្តែខ្ញុំធ្វើនេះដើម្បីបងប្អូនដើម្បីប្រជារដ្ឋរបស់ខ្ញុំដើម្បីទឹកដីខ្ញុំណាខ្ញុំចាក់ចេញក៏អត់ខ្លាចដែរឈ្មោះខ្ញុំមួយណាព្រោះបងប្អូនខ្ញុំមានទុកបំបាក់រួចរយគ្រួសារនោះហើយឲ្យខ្ញុំឈ្មោះខ្ញុំនេះគ្មានអីអញ្ចឹងខ្ញុំជួយបងប្អូនមានទុកបំបាក់ខ្ញុំជួយរៀបការលក្ខណៈដឹកនាំតែគាត់ឃើញគាត់ជួយខ្ញុំទៅអញ្ចឹងខ្ញុំអត់ខ្វល់ទេខ្ញុំអត់ស្ដាយស្មោះខ្ញុំមានដំណោកញ្ចាស់ឯមួយកម្លាំងខ្ញុំប៉ុណ្ណេះខ្ញុំធ្វើអីក៏បានដែរខ្ញុំទៅធ្វើសំណងគេក៏បានដែរធ្វើនៅតែធ្វើបាក់ខ្ញុំហើយឯកសារខ្ញុំមានទាំងអស់បងប្អូនការព័ត៌មានណាកន្លងបានខ្ញុំបាញ់ឲ្យផ្នែកដឹកនាំកំពូលកំពូលណាបាញ់បានខ្ញុំឲ្យហើយមិនមែនកែមិនមែនឯកមិនខ្លាក់ហើយឲ្យឯកសារបំលងទេខ្ញុំពិតហ្មងខ្ញុំមានទានហើយមានបត់ឲ្យដាក់ជីវិតដាក់កូនដាក់ចៅទៀតហើយបើថាណាបំណិតមើលឃើញខ្ញុំនិយាយមិនការពិតពីកន្លែងណាចាប់ខ្ញុំដាក់គុកបានហើយតែបើសិនជាខ្ញុំនិយាយត្រូវហើយបើរកឃើញខុសតាំងមែនទៅដល់ជាក់ស្ដែងមែនណាខ្ញុំឲ្យសម្ដេចគុកមានដំណាក់ការផងមានដំណាក់ការហើយទទួលខាងពួកបុកលួយបានចុះស្រើបង្កាយផងអាចំណុចហ្នឹងគិតមើលរាល់ថ្ងៃបើសិនតែយើងខំពួកអលួយប្រទេសយើងមិនមែនប៉ុណ្្នឹងហើយសម្ដេចគាត់ប្រឹងតាំងពីឆ្នាំ8ជាងតាំងពីឆ្នាំ7ជាង8ជាងគាត់បាត់ឯកទេឥឡូវមានប៉ុណ្្នឹងហើយហើយចុះបើអស់លោកឲ្យខំបន្តិចទៅអង្គក្រមខំជួយជាពួកគាត់ឲ្យមានរឿងមានរ៉ាយជួយដោះស្រាយវិវិតនេះវិវិតនោះហើយជួយប្រទេសទៅឲ្យខំពួកអលួយយើងស៊ីលើប្រាក់ខែរមត់ហើយគេគ្រប់គ្រាន់ហើយព្រោះពួកអស់គ្នាហើយហើយដល់ពេលអញ្ចឹងតែខ្ញុំនិយាយនឹងគេមិននិយាយថាគេនឹងមិននិយាយខ្ញុំមកបានដល់ពេលអញ្ចឹងខ្ញុំឥឡូវខ្ញុំមានចាក់ចេញហើយត្រៀមមួយនេះខ្ញុំសុំចាញ់ហើយខ្ញុំសុំចាក់ចេញហើយឈ្មោះទីកងគាត់តស៊ូ4-20ឆ្នាំនេះក៏ខ្ញុំលៀងដែរបងប្អូនណាចិត្តមិនចិត្តទៅហើយខ្ញុំមានអីមិននៅមិនទៀតគេធ្វើបាបគេចាប់នៅខ្លួនគេឲ្យគេមកចាប់ដាក់ឆ្នាំញៀនខ្ញុំតិចដាក់គ្រប់តែមកកេះក្នុងក្លាយខ្ញុំដេកទៅចាប់ខ្ញុំបាត់ហើយបើបងប្អូនអ្នកដែលឆ្លាញ់ខ្ញុំគេប្រាប់ខ្ញុំគ្រប់គ្នាហ្នឹងមែនបងប្អូនប្រាប់ខ្ញុំថាបាច់នៅទេតែនៅគេចាប់ពីចងហើយហើយសម្លេងបងប្អូនក៏ខ្ញុំមានអត់ទេតែអារឿងចោលលួចគ្រាប់ហ្នឹងហើយអារឿងអាឈ្មោះខ្ញុំនេះគេឲ្យអត់ត្រេតទេហើយខ្ញុំសុកសុកខ្ញុំអត់ត្រេតខ្ញុំអត់យល់ដែរទេអញ្ចឹងសូមឲ្យសម្ដេចគុកសូមជួយសម្ដេចពរសុខដីណាអាដំកំពូលកំពូលជួយរកអាចធោះឲ្យជួយបកស្រាយជួយចូលដាក់ការកិច្ចចុះមកសិក្សាចំណុចហ្នឹងមកហើយតាក់ទងមកខ្ញុំមកខ្ញុំថាការជួយជាតិណាកំតិចពួកអាស្រីមន្ត្រីពលរដ្ឋកំតិចចោលអស់កំតិចវាខោតអាថ្នាក់ក្រមទេស្អីមួយក្រោយបើនិយាយជាពលរដ្ឋខោតអាភូមិឃុំត្រកតិចទួយទេដើម្បីលៀបពួរជាពលរដ្ឋធ្វើបាបជាពលរដ្ឋបាទទៀតអញ្ចឹងណាខោតអាថ្នាក់មេវគ្គមេអីទួយអាថ្នាក់ធំធំគេមិនទៅគេនេះគេដល់គ្រប់ហើយខោតអាថ្នាក់ក្រមហ្មងឯងបាទអញ្ចឹងខ្ញុំសូមជំរាបលាហើយសូមជូនពរឲ្យសម្ដេចគុកសម្ដេចវរសុខដីក្រុមជើងក្រុមគ្រួសារសូមឲ្យនាងល្អសូមជូនពរឲ្យមាត់រួមជាតិជួយសែជួយឡាជួយ
ហើយជូនពរឲ្យពួកគាត់មានសុខភាពល្អក្នុងក្រុមគ្រួសារដូចពួកខ្ញុំដូចពួកគាត់ដែរអរគុណដែរបានចូលមើលខ្ញុំជួយលេខវិសាទទាំងអរគុណ